កប្រទៀងអន្តរក្រពើសុខភាពពីប្រទេសថៃ 100% ចាសស្រាប់វគ្គនេះចាបងប្អូនអារម្មណ៍ចាពុកម៉ែបងប្អូនដែលត្រង់ចាំចាទេសនាជាមួយនឹងក្រុមកំ pl ែង CBS ចាបាទអញ្ចឹងនៅក្នុងសប្តាហ៍នេះយើងនឹងមានរឿងកំ pl ែងមួយក្រុមចំណងជើងថាធ្វើអីក៏ខរីទេសនាដូចតទៅខ្ញុំនឹងក្រប្រឹងត្រដតឌឹងក្រមអាក្រមអាក្រមផុតអាឡាណាក្រមយីណាក្រមហ្នឹងអើអូយងមើលសម្លេងមកអូនណាខ្លួនខ្ញុំនឹងក្រអរិអូនប្រឹងត្រដរស់អញ្ចឹងឆ្កែហ្នឹងតែអាប្រេកធ្វើពិធីករធ្វើពិធីករកំលុកមាត់ជាមួយអ្នកកំ pl ែងខ្ញុំបាទនេះគឺថាសប្ដថ្ងៃនៅបង្រោទេសថៃក្រូចវេទនីណាស់អត់បានរៀនបានសោតអីទេហើយមកធ្វើការបង្រោសថៃហ្នឹងដោយសារឪខ្ញុំភ្នាល់គ្នាមួយគាត់ភ្នាល់លឿងលើកស្រាមកកៅដាច់មកដាច់លឿនដាច់ឯងធ្វើជាគេមកជីវិតរឿងតិចតួចនៅនឹងគេស្ដីឲ្យព្រឹកងាចព្រឹកងាចវេទនាណាស់ហើយសថៃនឹងប្រពន្ធពីរប្រពន្ធក្មេងមួយប្រពន្ធចាស់មួយហើយប្រពន្ធគេពីរនឹងកំពូលប្រពន្ធហើយតែតើណាយាយដល់ឆ្វែលប្រុសនោះមិនចង់ឆ្វែលបានទេតែមករកជួបជួបពីណាគេជួបហោជួបអ្នកធំនោះណាជួបសថៃមែនហ្នឹងហើយជួបស្អីជួបមានការអូសំខាន់ណាស់ជួបមែនហ្នឹងហើយជួបអ៊ំអើយអ៊ំអ៊ំអឺនិយាយកចាស់ម្នាក់ចង់ជួបនិយាយដល់ចាស់ម៉េះនិយាយរៀងស្ទាវដែរទៅនិយាយស្ទាវដែរទៅចង់ជួបអ៊ំមានការអីអ្ហានិយាយអ៊ំអាយមកសួរមកខ្ញុំមិនហ៊ានសួរអ៊ំដើរចំអាផ្លូវខ្ញុំបោកអូនអឺហុយណាស់អើយមិនក្រទេណាឆែថៃតែណាចង់ជួបអញអូលោកសែថៃខ្ញុំមិនខ្ញុំជំរាបសួរលោកសែថៃមកនេះគឺថាមកមានការអញខានតែឃើញរៀងនឹងអាក្របាត់ហ่าមកមកអញ្ចេះលោកសិទ្ធីមកនឹងមកគិតមករកខ្ចីលុយសិទ្ធីមិនមែនមកធ្វើធំអីទេមកខ្ចីលុយធ្វើដើមទុនអូស៊ីមិនអាចទេយាយអត់ទេខ្ញុំនៅមានកម្លាំងដែរតាលោកខ្ញុំខនតែឃើញអាយុហើយនឹងសាច់ឈាមយាយឯងនេះគ្មានលទ្ធភាពសងខ្ញុំវិញមានមានមានខ្ញុំថាមានមានហើយលោកឲ្យតែលោកឲ្យខ្ចីខ្ញុំរកស៊ីចងការប្រាក់រាប់ចំនួនមកហើយខ្ញុំស្គាល់ណាស់មនុស្សគាត់ណាឃើញក្បាលដឹងហ្មងអូយក្បាលខ្ញុំមិនលោកគឺមិនអាចសងយើងបានវិញលោកសិទ្ធីខ្ញុំសំបអឺសំបខ្ញុំត្រូវមានកូនដែលត្រូវចិញ្ចឹមខ្ញុំមិនម៉ាយខ្ញុំខ្ញុំមិនម៉ាយលោកសិទ្ធីអូបើមានកូនចិញ្ចឹមទៀតគឺរឹតតែអត់មានលទ្ធភាពតែម្ដងកូនស៊ីតល្អអស់អូយលោកសិទ្ធីអាណិតឲ្យខ្ញុំខ្ចីតែ5កហបណៈក៏ខ្ញុំយកដែរលោកសិទ្ធីអើយជួយខ្ញុំណូណូប៉ាឆ្លងឆ្លងក្រឆ្លងក្រឆ្លងក្រឆ្លងឆ្លងជួយខ្ញុំបងតែលោកសិទ្ធីណាគាត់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 ម៉ែខ្ញុំមានកូនកូនមិនក្មៃខ្ញុំលោកសិទ្ធីម៉ែខ្ចីលុយអត់គេមកឲ្យយើងខ្ចីឯងកូនគេថាក្បាលម៉ែនឹងក្បាលក្រមិនក៏លោកសិទ្ធីចិត្តខ្មៅម៉ែម៉ែម៉ែមកកូនដាំអំនឹងស្អីគេខំជើងកូនម៉ែមិនលាក់ខ្ទួធំធំអីលោកខំជើងកូនខ្ញុំលោកអញជួយមើលជើងខំសម្មកម្មជើងគេមកកូនទៅផ្ទះវិញលោកមិនឲ្យយើងខ្ចីលុយទេអ្នកម្ដាយអ្នកម្ដាយខ្ញុំគ្រាន់តែលោចិត្តមើលរីតើអ្នកណាគេតែមិនឲ្យលុយអ្នកម្ដាយនឹងមែនឯងលោកកូនលោកកូនអាម៉ែខ្ចីតែ10កហបណៈក៏បានយកប្រហែលក៏បានដែរឯងមិនរត់ទឹករត់ផកទួលភ្នាល់នេះអត់ប្រយោជន៍មែនមកលឿនឲ្យស្ងួតកណាអ៊ំអ
មេត្តាឲ្យម៉ែខ្ញុំខ្ចីលុយហេមិនដូចថាយាយកាចាស់យាយអីនោះហេគេគាត់ឲ្យលោចិត្តមើលនេះតើលោចិត្តទេមិញហ្នឹងមិនមែនហៅខ្ញុំយាយកាចាស់ទេមែនទេអត់ទេហើយខ្ញុំថាម៉េចមិញម្ដាយអូយកូនអើយកូនម៉ែម៉ែឯងកុំអខ្លាំងពេកអូម៉ាមេត្តាឲ្យខ្ញុំខ្ចីលុយអ៊ំធ្វើកុំហៅតាមស៊ីផងចឹងវាបបាក់ឲ្យហៅហៅបងកូនហៅបងហៅបងបងអើយកប្រមាណយកប្រមាណយកប្រមាណម៉ែអើយកជូនភ្ញៀវសាទឹកអូយអរគុណហើយយកប្រមាណម៉ែប្រមាណក៏បានដែរឲ្យតែលោកឲ្យឲ្យ3លានកហាបណៈ3លានកហាបណៈអូយយកឲ្យគ្រប់ចំនួន3លានកហាបណៈណាកូនខ្ចីច្រើនមែនទេអត់មានការភាក់ឲ្យគេអូអត់បាច់គិតការទេអត់បាច់គិតការទេអូចឹងអរគុណហើយតាកូនតាអរគុណហើយអ៊ំសាច់តិចសិតតែរួមអរគុណច្រើនតាមកតាអឺឯងក្រែងចេះមើលភ្ញៀវមកអរគុណមកទៅទទួលទឹកទទួលផឹកបើអាចមានបាយនំចំណីទទួលគេទទួលបានទៀតខ្ញុំអត់ហ៊ានលោកលោកម្ចាស់ខ្ញុំអត់ហ៊ានឯងមិនចេះសំបានខ្លួនឯងសោះយ៉ាចាំតោះអញបើលោកម្ចាស់មិនប្រាប់ខ្ញុំមិនហ៊ានឲ្យទឹកឲ្យអីគេចាំបាច់តោះអញប្រាប់ឲ្យចេះមើលឯងចឹងបានឯងមានមិនរួចបាទនោះមិនគេមកទៀតទេលោកសុថៃនោះអើមើលទួលគេផងអំជើញអំអំជើញជើញនោះលោកសុថៃអំរមថៃនៅឯអាហេថៃឈុំឆ្លើយពេកឯងលោកថៃថាណាឆ្លើយថាពូឯងចេះគ្រាន់តែថាមកហ្នឹងគ្មានអីធំដុំទេបាទយាយថៃមិនវងអ្នកមានអញ្ចឹងឯងអ្នកមានអំសាទឹកបាទអរគុណយ៉ាអអតែប៉ុណ្ណឹងបានហើយមិនបាច់យកទៅក្រួយមើលទៀតអំឯងវងអ្នកមានមែនឯងអ្នកមានខ្ញុំអ្នកមានអអរយរយមកទឹកប្រមាណឥឡូវហេចិត្ត2លាននេះនោះដុល្លារបាទចាំអាម៉ាក់ស្ដេចហេអានោះអាច50ម៉ឺន60ម៉ឺននេះចៃ60ហ្នឹងទិញកង់ដល់យាយទៅសិលខ្ញុំមិនមានលុយឲ្យលោកសថាសមត្ថភាពខ្ញុំសូត្រមុនមួយថ្ងៃបាន30000ណាអីលោកសថាសោចខ្ញុំស្គាល់មនុស្សរស់ស៊ីគឺខ្ញុំស្គាល់តោះចេញចំសថាចិត្តដូចអាចអញ្ចឹងណាជុំបើតាមផ្លូវអ៊ំហើយបាទហើយមនុស្សចឹងចឹងចោលយកផ្ទះដែរខ្ញុំមិនចេះមើលមនុស្សបើខ្ញុំចេះមើលមនុស្សខ្ញុំមិនមើលតែអ៊ំឯងទេហើយទឹកមិញហេតុអីម៉ែយកទឹកឲ្យគេផឹកហាអ្នកចុះគេញោមមកដាក់ទឹកឲ្យផឹកដាក់ទឹកឲ្យផឹកឲ្យមើលសាច់ឈាមហើយគឺសាច់ឯងឡើងជ្រៀងជ្រួញឲ្យទឹកផឹកទៀតអូអាណាគាត់ឲ្យទឹកផឹកសាប់មើលសាច់មើលមិនដឹងគេសាក់សើខោទៅអាវបើមកស្រាត់ហ្នឹងមើលដឹងមុននឹងឲ្យគេថ្ងៃក្រោយប្រិតមើលមែនទែនអ្នកណាគូទទួលទឹកអ្នកណាគូមិនគូឥឡូវតោះទៅយកស្វាកបាញ់ឲ្យចំណៃអត់ប្រយោជន៍មែនណាវាស្គាមអាប្រេតបាយសាប់បាយវាស្គាមថ្ងៃមួយថ្ងៃការងារធ្វើត្រូវមាត់រហូតហឹមសថៃតាណាសថៃអោឲ្យស៊ីសបករៀងអូអ្នកបងបាច់អីអ្នកបងចុកជើងណាអ្នកអូនអើយលោកប្តីមិននៅទៀតរៀបសួរប្រពន្ធទី1ប្រពន្ធទី2អើល្អអាកាជាងាប់ហៃដូចទូចទៅទៅទៅហ្នឹងអាមិនទឹកពាក់មីបាទហៃមើលមើលមានដៃយកទៅថ្លឹងគីឡូអត់ថ្លឹងតាហៃមានដឹងប្រហែលគីឡូអត់5 10គីឡូហៃចៃមានដៃថ្លឹងខ្លួនឯងអត់ខ្ញុំ83អើហៃចិញ្ចឹមរបៀបម៉េចក៏មិនឲ្យធាត់ឬឯងផងហាអីយកស្វាទៅគីឡូមួយមឹះម៉េចយេទោះបីយ៉ាងណាស្វានេះមិនមែនស្វាធម្មតាណាខំឲ្យខំខំខំកាត់ពូជមកពីសិនអ៊ុខុងណាខំទៅប្រកាត់ពូជមួយសិនអ៊ុខុងមកបានមួយស្វានេះបន្តពីសិនអ៊ុខុងដឹងលោកម្ចាស់អេងស្រឡាញ់ប៉ុណ្ណាអត់ហើយចិញ្ចឹមស៊ីតែចៃអញ្ចឹងណាស៊ីតែចៃអញ្ចឹងបានវាស្គមចិត្តងាប់យកបរិយជក់មកដើមហ្នឹងជក់វាចេះជក់ដែរចេះជក់បានដូចគ្នាដាក់កាហ្វេមកកៅមកដាក់កាហ្វេមកកៅបរិយមកដើមឲ្យវាដាក់ឲ្យធូរអារម្មណ៍តិចមើលទៅ
លីបើភ្លើស៊ីតែចេះចឹងມັນវាមិនរីកថ្លើមខ្ញុំមិនហ៊ានខ្ញុំស្ដាប់តើណ៎ហើយណាមិនមិនមិនចេះណាចេះណាលោកហ្នឹងហេណ៎ហេណ៎ហេអូខេណ៎អីចុះអីចុះទៅវាចេះជួតតែគេណាខ្ញុំមិនដឹងខ្ញុំមិនហ៊ានលោកស្រីឲ្យអ្នកបងក្រោយខ្ញុំស៊ីឯងស៊ីតែឯងផឹកតែឯងមានស្អីកាហ្វេកាទៀវអីណាឲ្យវាស៊ីផងມັນវាមានសាច់ដល់ឃើញអត់វាតែមិនចេះជួអាចេះជួអូកូនទៅទៀតហើយហៅអត់ឃើញទេអូស្វាចេះជួប្រៃថ្ងៃក្រោយណែថ្ងៃក្រោយទិញឲ្យវាម្ដងមកសុងម្ដងមកសុងហ្មងខ្ញុំអត់ហ៊ានខ្លាចអ៊ំប្រុសស្ដីឲ្យស្ដីឲ្យខ្ញុំកាហ្វេមានកាហ្វេឲ្យផឹកផឹកឡើយទៀតចេះផឹកទៀតបើបើមានកាហ្វេឲ្យកាហ្វេដាក់បាយដាក់អីឲ្យស៊ីត្រឹមត្រូវទៅតែតែអីស៊ីឃើញគេឈ្ងាញ់គេឃើញគេគេឈ្ងាញ់គេគេអស់គេខ្ញុំអត់ដឹងគេអស់គេខ្ញុំអត់ដឹងស្វាចេះជួបប្រៃចាំមើលឡើងគីឡូចាំមើលបាទអញអូរាំរាំទេរាំទេណារាំទេចាហ៎នេះមកធ្វើមិនចេះណាចេះប្រេចមកធ្វើអាប្រេចប្រេចប្រេចអាប្រេចអាឯងដូចឈ្មោះអីដូចឈ្មោះយូអាប្រេចប្រេចប្រេចអាប្រេចហ៎ហ៎អមតស្អីកើតអីអើយអើយអើយអូយបងបងអើយបងបងបងអើយលោកតៃលោកតៃស្វាបងឯងស្រឡាញ់បងផុតអត់បានអីស្វាមកបងឯងក៏បានហ៎ស្វាងប់អានេះអានេះអានេះមកវាអានេះស្វាជួបបណៃអានេះទិញរាប់រយលានដុល្លារឯដល់ហ៎កាត់ពុយសិនក្នុងខំអញភឺចេញពីថ្មភ្លុំមកហេតុអីបានវាវាវាឲ្យអីស៊ីមិញវាឲ្យជប់បរិយអាហ្នឹងហេមិញក៏ឲ្យវាជប់បរិយវាខូចសុខភាពហ៎ហេចង់មកព្រោះអីមិនហ៎អញមើលមើលអញមើលខ្លួនអីមានបរិយអត់អញមើលដាច់ដៃអីហេមើលមើលអញស្បន់ណាបរិយបានមកពីណាអានោះឃើញទេអានោះខ្ញុំជក់ខ្លួនខ្ញុំតើអើមិនឲ្យស្វាជក់ហេតុអីបានជាឲ្យស្វាអញងប់លើអើយស្រឡាញ់មកជីវិតអើយឡើងកិតជឿស្រឡាញ់ណាស់ដល់ស្វាស្រឡាញ់អញបើភ្លើចង់ជក់ជក់តែឯងទៅចង់ងប់ក៏តែឯងឯងក្រោយកំណុំអីគេងប់ទៀតណាស្វាឯងភ្លើមិនស្វាវាស៊ីតែចេកទេហើយឲ្យវាជក់បរិយដល់វាឆ្លក់ផ្សែងហើយចុះកែគេក៏មកថាខ្ញុំចង់តាមមកមកជើងបត់កែសឹកតែសម្រាប់ឯងចោលនេះបងកុំខឹងខ្លាំងប៉ិនមិនដឹងតែចង់និយាយពីអីឥឡូវឲ្យជួយលើស្វាក្នុងយកស្វាក្នុងកាំផ្លាញកាំផ្លាញនឹងមកចង់ចោលអញទៀតតែតាំងទូស្រួលឯងណែណែអញប្រាប់ណែណែណែលោកស្រីដាក់មកដើមដែរអត់ទេអ្នកបងកុំខឹងខ្លាំងពេកអ្នកបងខឹងខ្លាំងណាហែងណាអីមកលោកប្តីទៅបន្ទប់អូនបាច់ទៅបន្ទប់នីឡាឯងអូយអ្នកបងឲ្យកុំដើរលឿនពេកប្អូនចង់របស់វាហ្នឹងណាអ្នកអូនហ៊ុយវាចង់ចោតបងស្អប់តំធូរចិត្តបន្តិចឥឡូវលបងតរស្វាមួយទៀតឯងឥឡូវបានអត់បងនៅតែផ្ទះលបងមិនឲ្យយើងដើរទៅណាសោះនៅតែផ្ទះអុកសុងណាខ្ញុំចង់ទៅដើរសាដើរអីគ្រឿងដើរសាស្អីថ្មីថ្មីលោកប្តីយើងខ្លាចប្រុសប្រុសគេឃើញសាច់សពខ្ចីរបស់យើងគេបបាក់ប្រពន្ធជាមួយយើងនោះអីមួយសាច់សពខ្ចីខាពាក់មីមកបលៃលេងឯងតាអាពាក់មីអាពាក់មីយើងភ្នាល់គ្នាយើងលេងភ្នាល់គ្នាចេះបានញ៉ាំមិនចាប់ចាប់វាមកជំនាញមកចាប់ទៀតចាំមើលគាត់ឯងបានវាមួយកុំឲ្យយើងអស់សក់មកនេះមកនេះអលិនមកនេះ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 មកអស់មកអញអស់សក់ណាអញអញអញភ្នាល់គ្នាមួយមីអូនអញភ្នាល់គ្នាមួយមីអូនណោះគ្នាមិនបងលេងប៉ាវពីណាចាញ់ឲ្យអាវាឲ្យថើបមកដែរអូយហេហេឯងណាឯងអេអូនមកនេះសិនគុនឯងណាពេលមីអត់ពេលមីមកនេះគាត់គិតគាត់ក្រិចដែរនេះអូយកក្រិចអាឡៃលេងអត់អត់លេងប្រាប់ប្តីអញលេងបងអញចាប់ប្តីអញលើអញអាយកាត់ប្រាក់ខែលើអូថុយពីបាបាមែប្រាក់មីអញវាអត់សក់ឯនឹងអត់ហាយើងប៉ាវឥឡូវដាក់សន្យាគ្នាហើយពីណាចាញ់អ្នកនឹងអាពាក់វាអោបថាបិចសើតនេះមកអូយបងធ្វើចឹងយើងចំណេញងាប់ឯងអាយចំណេញគេអោបបាត់គេថាអត់អីទេមកឲ្យតែសបាយអញចាញ់វាធ្វើចាញ់ហ្មងអាណាឈ្នះអាណាឈ្នះឲ្យប្រាប់មីអោតទៅ
អ្ហ្មឯងធ្វើចាញ់ហ្មងមិនអូយអត់ទេតាតាឥឡូវលេងចេះអាណាឈ្នះឲ្យវាមីអោបតោះបើម្ដងទៀតចាញ់អោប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 វាទៅច្បាយមកទេអូមកទេអញប្រាប់មកមកវាប្រាប់ប្តីអញលើប្រាប់ប្តីអញប្រាប់ហើយអើយខ្ញុំធន់ទេនេះឥឡូវឡើងអីមកសែងដាក់ដាក់ទៀនខ្ញុំលវលបងឲ្យបងមកវាអត់ថាប់អូនណាបងអឺមើកន្លងកក្រិចអញចាញ់ទៀតហើយណាចាញ់ទៀតណាចាញ់ទៀតហើយអញចាញ់ទៀតឆ្នេងលហុនជំមើសួយឃ្លៀកវាអត់ចាក់អើយមកលឿនចង់ក្អួតហែដើមមួយទឹកអីហែខ្ញុំខ្លាត់មកវាស្មាលើប៉ៅខ្ញុំអោបចឹងមកខ្ញុំឈឺងើបហ្នឹងមកទៀតតើតើប៉ៅប៉ៅខ្ញុំឈឺងើបហ៎អញឈ្នះអញឈ្នះណាអញចាញ់មកទៀតទៀតលេងទៀតអើមិនលេងលេងអីបងហើយនៅលើឡើងហើយនៅហើយនៅឈប់លេងណាឈឺងើបឈឺចុកឈឺឡើងប៉ៅអាខ្លាំងធំហៃមិនបាក់អែមអោបថាប្រពន្ធអញហ៎ខ្លួនធំសាហួងឯងឯងចង់ប្រមាថមើងអីអូយទៀតឲ្យសុំមកក្របហ៎ហាបែមកវិញទៀតឯងបានយ៉ាងហ៊ានអោប្រពន្ធអញវិញមកឯងលេងគាត់លេងប៉ាល់ឲ្យប្រកំឲ្យខ្ញុំអោគាត់ចង់ទេនិយាយលេងតើនិយាយលេងតើមិនប្រើឯងកុំមកចេះហ៎ឃើញឯងអោពេញពេញដៃមកឯងខ្ញុំថាចេះខ្ញុំថាចាំមើលសួរវាវាខ្ញុំចង់សាកចិត្តវាវាហ៊ានអោអត់វាហ៊ានអោម៉ែអានេះខ្លាំងពេកខ្ញុំតែពេញពេញដៃបែរខ្លួនខ្ញុំទៀតនឹងឯងអីកុំចង់លូកមាត់មកអញអីកុំចង់មកតោងកុំចង់មកហាមាត់ជាមួយអញអសោះហាមាត់មកអញហែងយ៉ានេះអីកុំមកយំអញអញនិយាយលេងសោះអាណាប៉ៅចាញ់ឲ្យអោបអោបអញនិយាយលេងនេះវាអោបមែនខ្ញុំខ្ញុំមិនដឹងប៉ាស្រីណាអញនិយាយលេងសោះមកអោបប្អូនអញមែនអីក៏ចឹងដែរគុំអូខ្ញុំមានមិនធ្វើអីផងអញខ្ញុំមានវាអត់បានធ្វើអីវាគ្រាន់ជក់មាត់តិចហ្នឹងហេតុអីបានមកចាញ់មកអង្គុយហ្នឹងឲ្យវាអោបចាញ់ចុះចេញមកអញហើយថ្ងៃក្រោយឈប់លុកមកញ៉ាំអញអានេះចិញ្ចឹមយូរយូរវាចង់មើលងាយឯងអញនឹងរកវិធីសម្លេះឲ្យចោលបានទំលាក់អពតចុះស្រាតខោលីអូនយកមកស៊ីហេមិនឲ្យឲ្យទៅលះអាវុធវិញអ្ហាឯងស្គាល់អញជាណារ៉េអញគឺក្រុមចៅក្បាលពួកធំអូឯងមានមុខខ្ចីលុយគ្នានេះក្រៅខ្ចីលុយទៀតស្គាល់ហេឯងមើលមុខអញផងអញក៏មើលដល់ឯក្រដែរបាច់មកអួតមេមិនមេចាត់ការវាមកទេចាត់ការវាទៅតាមផែនឯងមេអ្ហាមេចៅខ្ញុំចាំមែនលេងមែនទេលេងលេងលះនេះអេហេអីអោជួយដងអោជួយដងជួយជួយដងចោលផ្លត់ហើយអោជួយជួយជួយផងជួយឯងផងមានណាជួយឯងនេះណាស់ទៀតជួយឯងផងជួយអាយ៉ាយ៉ាយោគុយម៉េណូញឹមអោគុយមកបងណាគុយចុះអេបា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 អញចង់ឲ្យជាប់អញគួយចុះអញជាប់បែលុយប្រាក់អំឯងកងមានមិនអំមានរឿងអីមានរឿងអីឯងជាណាណោះជាបហាណោះជាបណោះជាបខ្ញុំមិនដឹងធ្វើអីខ្លាចខុសធ្វើអីខ្ញុំមិនដឹងធ្វើអីទេសម្បែកគាត់និយាយមាត់ឯងគាត់បកកាយយកត្រូវតម្រំធ្វើចឹងខ្ញុំអត់ហ៊ានធ្វើខ្លាចខុសខ្ញុំអត់ហ៊ានទេអ៊ំមកឡើយយកទៅទាន់នៅជុំគ្នាខ្ញុំចង់ប្រាប់អ៊ំណាខ្ញុំឈប់ធ្វើការទេហ្នឹងហើយខ្ញុំធ្វើអីក៏ខុសអីខុសអើវ៉ៃខ្ញុំវាមិនល្អអ៊ំឯងឃើញខ្ញុំអក្រក់រហូតខ្ញុំលាអ៊ំទៅអ៊ំទៅទៅអូយកំលឹងអឺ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 
តាមពុតអាមិញនេះវាណាស់ម្រៅវាឈុតធ្វើកាទេហ្នឹងហើយលុយចាក់មានប្រាក់ទេណាយកអញហ៎យកមកវិញអញទៅមកប៉ែលហ៎អញអីនិយាយថាលុយកាក់ណាស់លុយកាក់ខ្ញុំកត់កងមកណាស់កត់ហ៎ដល់លុយអញប្រាប់វាថាម៉េចហ៎តាប់វាមិនបានហ៎អញអញយកបានហើយហាអញយកបានហើយណាមើលបង្ហាញមកមើលអឺខំរស់ស៊ីបាទតែក៏បាយអអាចិតចាំផិតអឺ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 មកណាមកកាត់កាត់កាន់មេកាន់មេកាន់មេកាន់ខ្ញុំដោះលឿនហេវ៉ាធ្លាក់លុយអាអើលឿនអូដោះខ្សែកយុទ្ធនងនោះវ៉េយកមកយកឲ្យអស់កុំទុកឲ្យសល់ឲ្យសោះវើយអត mà này vô mà lùm mày lùm bị tốt lại à lên nhà kia mà tốt một lượtក៏មានហ៊ានវាយហោវាយនេះម្ដងបងឯងគេងាយអាំងអាំងតាគេតូចអាំងតាគេទាបអាំងតាគេអន់ជាងយើងគេធ្វើអីក៏ខុសគេធ្វើអីក៏ខុសឥឡូវគេមានហ៊ានជួយគេខ្លាចខុសទៀតឥឡូវបងលែងហ៊ានហាហ៊ាននិយាយទេចាអរគុណចាអរគុណច្រើនបាទអរគុណដល់ក្រុមកំ plaign CVS បាទសន្យាថានឹងជួបគ្នានៅសប្ដាហ៍ក្រោយតាមពេលវេលានៅម៉ោងដដែលជម្រាបលា